សង្គមយើងសប្តាហ៍ថ្ងៃជាសង្គមដែលចូលចិត្តឆ្លោះគ្នាអញ្ចឹងហើយយើងត្រូវតែប្រយ័ត្ននោះសប្តាហ៍ថ្ងៃសល់ពីខ្មែរក្រហមមកថ្មីថ្មីមិនអីទេប៉ុន្តែសប្តាហ៍ថ្ងៃនេះវាថាចូលចិត្តចំណែនគ្នាចឹងតែចូលចិត្តជាបណ្ដេចបណ្ដាសាគ្នាបើបានឃើញអ្នកដទៃរុងរឿងហ្នឹងមិនសប្បាយទេចេះតែក្តៅកាហាយចឹងទៅបើឃើញអ្នកដទៃណាដែលគេអន់ថោកនេះចាក់ចាយអន្តរាយនោះបែរជានាំគ្នាសាទរទៅវិញនេះយើងសប្តាហ៍ថ្ងៃមនុស្សសឹងតែពាក់កណ្ដាលទៅហើយសប្តាហ៍ថ្ងៃជួនកាលដែលបងប្អូនបកកើតហ្នឹងក៏អត់មានចិត្តស្មោះត្រង់សាទរនឹងភាពរុងរឿងរបស់បងប្អូនឯងនឹងដែរបែរជាចំណែនគ្នាចំណែនហើយវារស្យាវាតែកើតកើតទៅចេះតែនឹកឃើញរឿងណាពិធីណាដែលធ្វើឲ្យគេនេះអន្តរាយយើងសប្តាហ៍ថ្ងៃសង្គមយើងសប្តាហ៍ថ្ងៃនេះអញ្ចឹងអញ្ចឹងហើយទើបយើងត្រូវរក្សាការប្រុងប្រយ័ត្នកុំបីធ្វេសប្រហែសព្រោះកិច្ចការងារតូចក៏ដោយធំក៏ដោយត្រូវប្រុងប្រយ័ត្នទាំងពាក្យសម្ដីទាំងកាយវិការទាំងវើហើយយើងឃើញឲ្យបានច្បាស់លាស់ត្រឹមត្រូវព្រោះដល់មិនចឹងទេសង្គមយើងនឹងវាវឹកវរឯសប្តាហ៍ថ្ងៃនោះចូលចិត្តប្រើទស្សនៈរបស់ខ្លួនមកវាយតម្លៃអាកាសសេចក្តីដោយគ្រាន់តែឃើញតែនឹងភ្នែកដោយគ្រាន់តែឮនឹងត្រចៀកប៉ុន្តែមិនមានបញ្ញាឯណាគ្រប់គ្រាន់វែកញែកសេចក្តីពិតអីប្រមាណទេនៅសប្តាហ៍ថ្ងៃនេះនោះមនុស្សយើងពីដើមជនជាតិខ្មែរយើងនេះណាថ្វីត្បិតថាសម័យកាលមុនគ្មានកម្រិតវប្បធម៌ឯណាច្បាស់លាស់អ្នករៀនបានខ្ពង់ខ្ពស់ច្រើនមានតែសាលាលោកសាលាវត្តយ៉ាងម៉េចជាក៏មនុស្សមុននឹងធ្វើអីចេះប្រើវិចារណញ្ញាណគិតរំពឹងសញ្ជឹងត្រេះរិះរកហេតុនិងផលថាត្រូវឬមិនត្រូវគួរឬមិនគួរប៉ុន្តែសប្តាហ៍ថ្ងៃពេលមានការអប់រំពងខ្ពស់អីហូហែក៏ពិតមែនប៉ុន្តែបែរជាខ្វះការត្រេះរិះពិចារណាទៅវិញហើយការខ្វះការត្រេះរិះពិចារណានឹងហើយដែលធ្វើឲ្យមនុស្សនិយាយទៅតាមទិដ្ឋិដែលនឹកឃើញដែលគិតទុកធ្វើទៅតាមទិដ្ឋិដែលនឹកឃើញដែលគិតទុកអត់មានយកច្បាប់យកច្បាប់យកក្បួនឬយកផលវិជ្ជមានអវិជ្ជមានមកគិតឲ្យច្បាស់លាស់ហើយសឹមធ្វើសឹមនិយាយទេគឺនាំគ្នាចូលចិត្តតែនិយាយឲ្យតែรู้តែពីមាត់ហើយរឿងទាំងអស់វាខ្វះការពិតធ្វើទៅក៏វាខ្វះការគិតទោះតែយើងខ្វះសេចក្តីរំពឹងសញ្ជឹងគិតគិតឲ្យមែនទែនព្រោះយើងមកដល់ដំណាក់កាលនេះហើយសម័យក៏គេជឿនលឿននោះក៏មានការចេះដឹងច្រើនអញ្ចឹងហើយកុំចូលចិត្តធ្វើអ្វីឲ្យតែរួចពីមាត់ឲ្យតែរួចពីដៃនិយាយអ្វីឲ្យតែរួចពីមាត់ឲ្យតែចេញទៅពីខ្លួនហើយខ្វះការប្រុងប្រយ័ត្នការគិតនោះ អានឹងគឺថានាំនាំអាស្រូវដល់ខ្លួនឯងទៅវិញតែមនុស្សថ្លៃនឹងការប្រុងប្រយ័ត្នមនុស្សថ្លៃនឹងការប្រុងប្រយ័ត្នមនុស្សថ្លៃនឹងការចេះរិះរិះពិចារណាអត់មានថ្លៃថោកនឹងគេសរសើរដឹងទៀតទេអញ្ចឹងពាក្យសរសើរពាក្យនិន្ទារកើតមកនេះវាគ្រាន់តែជារឿងដែលមនុស្សគ្រប់គ្នាត្រូវតែជួបត្រូវតែប្រទះរួមមនុស្សឯណាក្នុងលោកទៅអស់សេចក្តីនិន្ទាមិនអស់ទេព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គមានបញ្ញាធំមានគុណធំមានឫទ្ធិដ៏ធំរាប់ប្រមាណមិនបានព្រះអង្គអាចចិញ្ចាសង្សារវដ្តព្រះអង្គអាចចិញ្ចាអរិយគាតិកិលេសដែលជាសត្រូវទាំងពួងបានប៉ុន្តែព្រះអង្គមិនអាចចេញផុតពីពាក្យសរសើរនិន្ទារបស់មហាជនបានទេណានេះព្រះសម្មាសម្ពុទ្ធផងចុះរំរំយើងរាល់គ្នាធ្វើមិនដេចនឹងតិចបានតែតិចមិនបានទេអញ្ចឹងហើយក៏បីមានចិត្តនឹងណហើយចិត្តដែលនឹងណគឺចិត្តដែលប្រកបដោយការអប់រំហើយដើម្បីអប់រំចិត្តបានត្រូវមានសមាធិជាគ្រឿងតម្កល់ព្រោះសមាធិជាគ្រឿងដែលតម្កល់ចិត្តឲ្យល្អឲ្យមាំទាំនៅក្នុងឆន្ទៈឬវិរិយៈណាមួយដែលខ្លួនគិតប្រាថ្នាតែបើយើងចង់ធ្វើចិត្តរបស់យើងឲ្យមាំទាំតែយើងក៏បីមានការអប់រំចិត្តនឹងរឿយរឿយហើយចិត្តដែលអប់រំបានតែចិត្តឆ្លងកាត់នៅសមាធិជាគ្រឿងអប់រំចិត្តហើយអប់រំចិត្តហើយបញ្ញានោះក៏កើតឡើងបញ្ញាកើតឡើងប្រើប្រាស់បញ្ញាត្រូវកាលណាមនុស្សដែលប្រើប្រាស់បញ្ញាត្រូវប្រកបដោយការគិតច្បាស់លាស់អំពីចិត្តដែលមានការអប់រំនេះហើយពលស្ដីក្តីប្រកបទង្វើក្តីរមែងបានជាប្រយោជន៍ដល់ជនច្រើនដែលចេះមនុស្សដែលគិតត្រូវធ្វើត្រូវប្រយោជន៍ហ្នឹងវាមិនមែនញ៉ាំងតែយើងអត់បានសម្រេចទេរមែងញ៉ាំងអ្នកដទៃឲ្យបានសម្រេចជាប្រយោជន៍ផងអញ្ចឹងបានតែយើងក៏បីតែរំពឹងគិតឲ្យមែនតែនកុំធ្វើខ្លួនគ្រាន់តែមួយមួយពីរពីរដែលតាមលោកធម៌ដែលបង្កើតឡើងនោះយើងតែទេកុំធ្វើអីតាមសម័យមុនសម័យឥឡូវអីហើយប៉ុន្តែសម័យណាក៏ដោយនោះនៅតែត្រូវការសេចក្តីសុខហ្នឹងមើលសម័យមុនក៏ត្រូវការសេចក្តីសុខសប្តាហ៍ថ្ងៃទៅសួរទៅពីណាដែលមិនត្រូវការសេចក្តីសុខត្រូវការសេចក្តីសុខទាំងអស់គ្នាសម័យណាក៏ដោយទៅមុខទៀតក៏ដោយទៅក្រោយវិញក៏ដោយសុទ្ធតែត្រូវការសេចក្តីសុខណាដែលចង់ជួបទៅអញ្ចឹងដើម្បីបានសេចក្តីសុខក៏ត្រូវតែមានការអប់រំហើយអប់រំមិនមែនតែអប់រំរៀនសូត្រអីទៅប៉ុណ្្នឹងទេវាត្រូវការការអប់រំចិត្តនឹងទៅទៀតឯការអប់រំចិត្តចិត្តនឹងណចិត្តមានសេចក្តីសុខហើយត្រូវចេះពិចារណាអត់ធន់ក្របសង្កត់នៅទង្វើដែលវាមិនគប្បីដែលកើតឡើងពីចិត្តដោយសប្ងៃមនុស្សដែលសម្បូរមនុស្សចំណែនគ្នាអញ្ចឹងណាព្រោះតែចិត្តអត់បានអប់រំហើយយើងទាំងអស់គ្នាសឹកតែមានចំណែននៅក្នុងខ្លួនរោគនឹងបង្កើតមកតាំងតែពីចាក់គរនៃម្ដាយមកម្លេះហើយដល់វាធំបន្តិចធំបន្តិចណាកូនបងចំណែនកូនប្អូនកូនប្អូនចំណែនកូនប្អូនបន្តទៅទៀតអញ្ចឹងទៅហើយក្រោយមក ចំណែនអ្នកស្រុកអ្នកភូមិអីអីគឺថាយើងរោគចំណែនហ្នឹងវាមានមកទាំងអស់តែគ្នាទេវាកើតមកអញ្ចឹងធ្វើម៉េចដើម្បីព្យាបាលរោគចំណែនហ្នឹងបានថាតើតែមានចិត្តអប់រំចេះមានសមាធិចេះមានចិត្តអប់រំតម្កល់ចិត្តនិងធម៌ដើម្បីអប់រំចិត្តកុំឲ្យរោគចំណែនហ្នឹងវាធំធាត់ឡើងហើយបើចិត្តចំណែនធំធាត់ឡើងកុំថាឡើយប្រទេសជាតិយើងទៅមូលសូម្បីតែគ្រួសារហ្នឹងក៏នៅលែងសុខដែរឥឡូវសាកកូន5នាក់ហើយ5នាក់ហ្នឹងចំណែនគ្នាទៅវិញទៅមកហើយបណ្ដោយឲ្យចំណែនអញ្ចឹងធំឡើងធំឡើងទៅមិនលែងចេះជួយគ្នាហើយតែកាលណាលែងចេះជួយគ្នាវាមិនសូវអីទេខ្លាចតែទៅបំផ្លាញគ្នាទៅទៀតព្រោះថាចំណែនហ្នឹងដល់បង្កើតធំមែនទែនទៅដល់ថ្នាក់ហ៊ានបំផ្លាញអ្នកដទៃហ៊ានបំផ្លាញអ្នកដទៃអញ្ចឹងដែរហើយតែបំផ្លាញអ្នកដទៃទៅវាងុលវាងប់មែនទែនទៅរហូតដល់តែហ៊ានបំផ្លាញអ្នកស្រុកអ្នកភូមិឯងហើយដល់ទៅវាងប់ងុលមែនទែនទៅហ៊ានបំផ្លាញណែបងប្អូនឯងដល់រងប់ងុលមែនទែនទៀតបងប្អូនបកើតនៅតែមែនទែនទៀតលែងគិតម្ដាយលែងគិតដល់ពុកតែម្ដងហើយលើសង្គមបែបសង្គមបែបហ្នឹងយើងត្រូវការឬយើងចង់បានបែបហ្នឹងឬយ៉ាងម៉េចប៉ុន្តែមនុស្សសប្តាហ៍ថ្ងៃវាស្ទើរតែពាក់កណ្ដាលបាត់ទៅហើយដែលវាកើតរោគនឹងធំធាត់ឡើងមើលយើងឃើញហើយការជេរប្រតិដាស់សាការលៀបពណ៌ការស្អីស្អីគ្នាទាំងអស់នេះគឺសិតតែកើតឡើងពីរោគចំណែនហ្នឹងឯងហើយរោគទាំងអស់ហ្នឹងវាមានមកហើយយើងចេះតែសប្បាយត្រេកត្រអាលនឹងការធំធាត់របស់វាទៅសង្គមហ្នឹងទៅទៀតនិយាយគ្នាស្ដាប់លែងបានហើយនុបនីក្រុមគ្រួសារក៏លែងស្ដាប់គ្នាដែរហើយឥឡូវសម្បូរណាសម្បូរណាខ្ញុំកណាត់មកមើលឃើញទៅថាអូដល់មិនគួរណាយើងមកដល់ដំណាក់កាលហ្នឹងទេនោះយើងនេះហើយតែកាលណាយើងកើតអញ្ចឹងច្រើនឡើងច្រើនឡើងមាត់រណ្ដៅគឺសក្តីវិលះវាអត់ទៅឆ្ងាយពីយើងទេវានៅខាងមុខយើងនឹងឯងមនុស្សរំរឿងគឺថាមនុស្សរបៀបម៉េចគឺសង្គមមួយដែលឃើញគេខ្ពង់ខ្ពស់រុងរឿងជាងយើងត្រេកអរហើយអ្នកដែលខ្ពង់ខ្ពស់រុងរឿងជាងអ្នកដែលទន់ទាបជាងខ្លួននោះមានសេចក្តីអាណិតប្រោះមេត្តាហើយជួយសណ្ដានយឹតយោងអានឹងជាសង្គមដែលសម្បូរដោយសុខដុមរមនាហើយប៉ុន្តែបើមនុស្សឃើញគេក្រន់បើល្អល្អះជាងច្រណែនឈ្មាននេះហើយដល់តែឃើញគេទន់ខ្សោយជាងខ្លួនប្រមាណមាក់ងាយយ៉ាងជាសង្គមដែលគ្រោះថ្នាក់ហើយយើងពិតមើលតើយើងសប្តាហ៍ថ្ងៃរស់នៅក្នុងសង្គមមួយណានេះរស់នៅក្នុងចំណន់មួយណារាល់ថ្ងៃហ្នឹងរស់នៅក្នុងចំណន់ដែលប្រសើរហើយត្រេកអរឬក៏ថារស់នៅក្នុងចំណន់ដែលទៅរុងរឿងហើយគេចំណែនណែអញ្ចឹងយើងគិតខ្លួនឯងទៅថាមិនឆ្លើយទេហើយយើងពិចារណាទាំងអស់គ្នាថាបើតែបន្តបែបនឹងទៀតទៅមុខទៀតនោះវាបានយូរប៉ុណ្ណាណែបែបសេចក្តីសុខរបស់មនុស្សយើងហ្នឹងត្រូវជួបអាហ្នឹងគឺពីកាលពីបន្តិចហ្នឹងណាបិសាចហ្នឹងហើយដែលវាខ្លាំងព្រោះមានអំណាចអឺអាចញ៉ាំងលុបឲ្យកាប់សម្លាប់គ្នាបានហ្នឹងគឺបិសាចនៅក្នុងចិត្តយើងហ្នឹងហើយហើយរាល់ថ្ងៃមនុស្សពោលស្ដីទៅក៏ខ្លះទៅមានការអប់រំទៅក៏ដូចជាពោលស្ដីខ្លះការអប់រំអ្នកខ្លះមិនមានការអប់រំក៏រឹងរឹតដែរពោលស្ដីទៅជាហិង្សាតគោះបោះបោកទៅទៀត ដល់អញ្ចឹងទៅវាទៅជាទម្លាប់ទម្លាប់និយាយល្អដាក់គ្នាលែងបានណែដល់ជាទម្លាប់និយាយល្អដាក់គ្នាលែងបាននោះចំណេញតែឆ្លោះគ្នាហ្នឹងហើយឆ្លោះគ្នាបែកបាក់តែគ្នាហើយបាក់តែគ្នាព្រើតាមសង្គមលោតហក់ស៊ីវិល័យទៅប៉ុន្តែប្រាសចាកសិលធម៌សុជីវធម៌អីអស់ទៅអញ្ចឹងនិយាយនេះហាក់បីដូចជាសកលទេប៉ុន្តែសង្គមគ្រួសារយើងក៏ត្រូវការរឿងទាំងអស់នេះជាចាំបាច់ដែរមិនណាគ្រួសារណាមួយខ្វះសេចក្តីអប់រំទូមានការគិតពិចារណាទេព្រោះទៅជាប្តីដោយប្តីទៅប្រពន្ធដោយប្រពន្ធទៅកូនដោយកូនទៅយូរយូរទៅវាទៅជាយករឿងខាងក្រៅសំខាន់ជាជាងសុភមង្គលគ្រួសារចានោះយើងសប្តាហ៍ថ្ងៃមកចេះតែឃើញទៅពងមកដើរទៅរងផ្លូវនោះណាទៅរត់រកអាសង្គមខាងក្រៅពីហឺហាលយឆាយពងខួសគេទៅយកខាងក្រៅរហូតដល់តែភ្លេចហើយរត់ចោលឬក៏ថាចិនចោលអំពីសុភមង្គលក្នុងគ្រួសារកូនសុខចិត្តធ្វើឲ្យមេកាយសប្បាយចិត្តប៉ុន្តែសុខចិត្តធ្វើឲ្យម៉ែឪទឹកភ្នែកអីចឹងទៅម៉ែឪយំសោកបោកខ្លួនអ្វីក៏យំដែរឲ្យតែមេអញគេស្រឡាញ់គេឲ្យបុកឲ្យមាត់អីចឹងទៅព្រមកូនណែវេទនាអាម៉េចអត់បាយស៊ីអាម៉េចក៏អត់ដែរឲ្យតែអ្នកដតីហ្នឹងមិត្តភ័ក្តិបនភឿនហ្នឹងបានសប្បាយហ៊ឺហាអីចឹងទៅណែយើងកំពុងដើរទៅអញ្ចឹងមែនតានោះសប្តាហ៍ថ្ងៃហ្នឹងគឺថារត់តាមរឿងខាងក្រៅហើយបោះចោលសុភមង្គលគ្រួសារបូជាកតញ្ញូនឹងអ្នកដតីភ្លេចមើលភ្លេចអាស្រ័យមេដាបៃតាខ្លួនឯងជាដើមតែនឹងរឿងរឿងដែលខុសហើយខុសធ្ងន់បណ្ណាសពថ្ងៃមនុស្សដូចគិតតែរឿងធម្មតាដល់វិញចឹងតែនឹងចឹងហើយសង្គមនេះមិនវែងឆ្ងាយទេសង្គមមនុស្សនេះណាតែមកទៀតនឹងតែពិបាកនិយាយស្ដាប់គ្នាប៉ុណ្ណាទេគ្រាន់តែដល់ថ្ងៃហ្នឹងគោះបោកបោកខាងល្អទៅក៏ថាខ្លួនល្អទៅខាងអាក្រក់ក៏ថាខ្លួនល្អទៅហើយប្រើតែហិង្សាពាក្យសម្ដីឬក៏ប្រើតែទស្សនៈរបស់ខ្លួនមកវែកញែកកកកាយមែនទែនទៅសំបីតែជីវិតអ្នកដទៃសោះនោះណាបើទៅហួងហែងតែវាភ្លេចថាជីវិតខ្លួនឯងនេះត្រូវយ៉ាងម៉េចត្រូវធ្វើប្រយោជន៍យ៉ាងម៉េចអីម៉េចវាអត់គិតអញ្ចឹងនាំនេះគិតតែខ្វល់ខ្វាយអំពីជីវិតអ្នកដទៃគេវាមិនវាចេះវាចុះវាភ្លេចតាមដានសុភមង្គលគ្រួសារខ្លួនឯងភ្លេចតាមដានសុខភាពខ្លួនឯងជាដើមដែរប៉ុន្តែកូនចៅប្រុសស្រីក្នុងថ្ងៃនេះរាប់ថាជាមនុស្សមាននៅចិត្តគំនិតល្អប្រសើរហើយអ្នកបានរៀបចំឲ្យមានបុណ្យចម្រើនបជនជូនលោកអ្នកដែលមានគុណនោះតែជាបុណ្យនោះវាគ្រាន់តែជាទំនៀមទៅទេប្រពៃណីរបស់ខ្មែរយើងឲ្យមានជាមួយក្នុងពុទ្ធសាសនាទៅធ្វើបុណ្យទៅឲ្យម្ដាយឪពុកហ្នឹងណាបានអាយុវែងប៉ុន្តែបុណ្យចម្រើនបជនមែនតែនជូនម្ដាយឪពុកហ្នឹងគឺថាធ្វើឲ្យគាត់សប្បាយចិត្តកាលណាមនុស្សចាស់តែសប្បាយចិត្តតែអាយុវែងហើយនឹងហើយរោគាបៀតបៀនក៏មិនសូវជាមានកម្លាំងដែរប៉ុន្តែបើសិនជាពិបាកចិត្តហើយឈឺតែទួយទៅផ្សំជាមួយនឹងវិបត្តិផ្លូវចិត្តទៅអាយុក៏មិនវែងទេនេះអញ្ចឹងបើចង់ឲ្យម្ដាយឪពុកអាយុវែងគឺថាគាត់បីធ្វើសេចក្តីល្អឲ្យគាត់ច្រើនហើយបច្ច័យ4ហ្នឹងគឺទំនប់បំរុំដោយគ្រឿងស្លៀកដណ្ដប់គ្រឿងហូបចុកគ្រឿងស្នាក់នៅ ម្ហូបណាឆ្ងាញ់ដែលគាត់ពិសាបានក៏រកមកជូនគាត់ទទួលទានទៅចាំដល់ស្លាប់ហើយទៅសែនភ្នោនោះបានតែគ្នាឯងហ្នឹងទេឃើញម្នាក់ម្នាក់យកជ្រូកខ្វៃមន់ស្ងោរអីហូហែទៅមែនតើសែនរួចសវឹងវឹងតែអ្នកសែននឹងឯងខ្មោចដែលស្លាប់ទៅនោះមិនដឹងបានហាមាត់មកបានប្រមាណម៉ាត់ទេតែបានខាត់តែក្លិនផងទេមើលទៅណែមិនមានទឹកត្រីគេមានសាច់គេទៅហើយម៉ែឪជួនកាលកាលគាត់នៅរស់គាត់មិនចេះហូបគ្រឿងស្រវឹងអីគាត់ហើយយើងទៅសែនទៅយកទៅតង្កេះតង្កេះយកលេសសែនហើយបានខ្លួនឯងនឹងទៅមកណែតែដល់តែពេលដាក់ជ្រុលទៅចេញមកពីកន្លែងសែនវិញគ្រោះថ្នាក់ចរាចរណ៍អីទៅស្លាប់ទៅថាឆុងទៅបន្ទោសខ្មោចឯនោះទៅទៀតចឹងនឹងឆេះចឹងហើយបើចង់ឲ្យល្អប្រសើរជូនគាត់ហូបឲ្យហើយនឹងទៅបានឃើញផ្ទាល់ភ្នែកជាងគាត់ឆ្ងាញ់ឆ្ងាញ់សប្បាយចិត្តមិនសប្បាយចិត្តពេលហ្នឹងហើយសែននោះមិនខុសទេนั่นแหละអ្វីដែលខំកាលនៅរស់មិនក៏យើងមិនឲ្យគាត់ហូបទៅប៉ុណ្ណឹងបើឲ្យគាត់រស់នៅរស់ហើយឲ្យគាត់ពិសាឲ្យស្រួលបួលទៅវាដូចជាអត់ហត់ទៅទិញយកមកសែននេះទេណ៎ហើយអត់ភ័យខ្លាចគេចោទថាឆុងថាមិនឆុងទៀតឃើញទេហ្នឹងហើយហ្នឹងអញ្ចឹងហើយគ្រឿងស្លៀកដណ្ដប់នេះសម្ពោធស្បៃឥឡូវសម្បូរទេទិញជូនគាត់ប្រើប្រាស់តែពុទ្ធាពិសេសគេថាលឹកនឹកចំពោះឧបការៈគុណរបស់ព្រះដែលមានពុទ្ធាតម្កុំតម្កាងបានមកវិញនៅរិទ្ធដៃជះនិងសេរីសួស្តីបណ្ដាកូនចៅប្រុសស្រីក៏បីថាសេរីសួស្តីនេះកើតឡើងពីយើងខ្លួនឯងនឹងឯងបើយើងធ្វើខ្លួនឲ្យអពមង្គលហើយខ្សែចកេះខ្សែកថាទៅមុនឯណាมันអាចញ៉ាំងសេរីសួស្តីឲ្យយើងបានទេព្រោះតែយើងធ្វើខ្លួនឲ្យជាសេរីសួស្តីបើកាលណាយើងធ្វើខ្លួនយើងឲ្យទៅជាសេរីសួស្តីហ្នឹងគឺថាយប់និងថ្ងៃក៏ជារឿងល្អសម្រាប់មនុស្សដែលមានកាយកម្មវិច័យកម្មមโนកម្មល្អប្រពៃហើយអញ្ចឹងអញ្ចឹងកូនចៅប្រុសស្រីជាអ្នកមាននៅកាយកម្មវិច័យកម្មល្អប្រពៃហើយក្នុងថ្ងៃនេះនោះបានធ្វើបុណ្យចម្រើនជនវិច័យ4មង្គលធាពិសេសជូនដល់លោកអ្នកមានគុណនឹងគឺថាជាកាយកម្មវិច័យកម្មមโนកម្មល្អហើយប៉ុន្តែសូមឲ្យល្អអញ្ចឹងអោយូរវែងជាងនឹងទៅទៀតកុំមួយថ្ងៃនឹងអីមួយថ្ងៃនឹងហើយស្អែកឡើងបន្ទោសតគោះបោះបោឆ្លោះគ្នាបងប្អូនកូនចៅទេអាហ្នឹងដែលពុកយើងគាត់វែងបានយូរទេហើយបើសិនជាប្រជជនគាត់វែងក៏វែងទាំងវេទនាណាគេវែងកម្មក្រាស់នោះណាយើងធ្វើជាកូនចៅអញ្ចេះជាកូនចៅដែលម្ដាយឪពុកគាត់ថាខ្ញុំចង់រស់នៅជាមួយកូនចៅខ្ញុំឲ្យវែងឲ្យយូរយើងធ្វើជាកូនចៅអញ្ចឹងណាកុំឲ្យធ្វើជាកូនចៅដែលម្ដាយឪពុកថាអូយកាលអញងាប់ឲ្យផុតទុកទេណែព្រោះសពថ្ងៃវាមានណៃពុកខ្លះតែគាត់វេទនាចិត្តនឹងកូនពេលគាត់ថាកាលងាប់ឲ្យផុតឲ្យវាស្រឡះទៅបើវាឆ្លោះគ្នាវាឆ្លោះគ្នាទៅគ្នាវានោះទៅអញកាលងាប់ឲ្យផុតទេក្រំទ្រូបណាអញ្ញាតែវាអត់ស្លាប់យើងនៅដូចយកកម្មគាត់អញ្ចឹងអត់ចេះមិនដែលម្ដាយឪពុកខ្លះដែលកូនចៅល្អពេកទៅគាត់ថាចង់នៅជាមួយកូនជាមួយចៅឲ្យយូរមើលកូនមើលចៅដែលគេសប្បាយមានក្តីសុខសុភមង្គលនោះនេះចេះ យើងធ្វើជាមនុស្សអញ្ចឹងធ្វើជាកូនអញ្ចឹងនឹងហើយចម្រើនបជនហើយមិនបាច់ទៅវែងឆ្ងាយអីទេប៉ុន្តែដែលបុណ្យនេះជាទំនៀមទៅទេដែលរាប់ថាជាអាយុវឌ្ឍនកម្មជាកម្មមង្គលដែលញ៉ាំងអាយុឲ្យវែងវែងហើយក៏សូមឲ្យវែងដូចបំណងរបស់កូនចៅប្រុសស្រីទៅចោះណែប៉ុន្តែមនុស្សរស់នៅអាស្រ័យបុណ្យបុណ្យដែលធ្លាប់សន្សំមកហើយដូចជាមនុស្សដែលដាក់ទឹកមកដល់កន្លះលីត្រឬមកដល់1លីត្រសម្រាប់ផឹកអញ្ចឹងណាចំណោះតែដាក់បាន1លីត្រមកហើយថា1លីត្រហ្នឹងឯងផឹកអស់អស់10ហ្នឹងក៏ទៅទេសូន្យអញ្ចឹងទៅញ៉ាំហើយគាត់ថាអ្នកណាដាក់មកបាន2លីត្រ3លីត្រអីទេក៏វែងឆ្ងាយជាងអ្នកកន្លះលីត្រអញ្ចឹងទៅហើយដើរទៅកាន់ផ្លូវមួយឲ្យដាច់សង្វេគគ្មានទឹកគ្មានអីបន្ថែមទៀតទេនោះអញ្ចឹងបើកាលណាបរិភោគមកទឹកនឹងអស់ហើយដល់មកក៏ទៅទេទៅឧបមាបីដូចដែលយើងសោយនៅបុណ្យនោះអស់រួចរាល់ទៅក៏ប្រលប់តែអាយុសង្ខារហ្នឹងប៉ុន្តែបើអ្នកឆ្លៀសក្នុងអបាយយប់ឡើងគេលៀនមេឃមានសន្សើមធ្លាក់ចេះត្រងចេះអីទៅទៀតទៅចេះតែបានតិចបន្តួចបន្តទៅទៀតទៅហាក់បីដូចជានោះដែលមានអបាយហើយចេះសន្សំសេចក្តីសុខឲ្យខ្លួនឯងចេះធ្វើបុណ្យហើយធ្វើចិត្តឲ្យរីករាយទៅអាយុនោះក៏វាអាចចម្រើនបានតិចបន្តួចទៅទៀតតាមនឹងអញ្ចឹងដែរហើយប៉ុន្តែមិនបានគ្រប់គ្នាទេមិនបានគ្រប់គ្នាទេអាស្រ័យលើយើងអ្នកប្រណិប័តអ្នកឆ្លៀសអញ្ចឹងតែហើយវាគួបផ្សំដោយចំណីអាហារបរិបត្តិផ្លូវចិត្តគ្រប់បែបយ៉ាងទាំងអស់ចឹងកូនចៅប្រុសស្រីដែលបានធ្វើបុណ្យនេះជូនដល់ឪពុកម្ដាយឈ្មោះថាជាអ្នកមាននៅឧបការៈគុណស្គាល់នៅកតញ្ញូកតវេទិតាធម៌គុណហើយក៏ធ្វើតបបើសមសមមិនអស់ទេរាប់កណនីដោយភ្នំព្រះសិនេរុយកមកធ្វើជាដៃខ្មៅមហាសមុទ្រទាំង4យកមកធ្វើជាទឹកខ្មៅយកអាកាសទៅនូលជាក្រដាសហើយសរសេរពណ៌នាអំពីគុណនៃលោកអ្នកមានគុណនោះក៏ពណ៌នាមិនអស់អញ្ចឹងហើយកូនចៅប្រុសស្រីដែលមានសមត្ថភាពឯណាសងគាត់នោះគឺថាសងមិនអស់ទេយើងរាប់តែរឿងមួយចាញ់គាត់បាត់ទៅហើយរឿងតែគាត់អាចចិញ្ចឹមយើងរស់ប៉ុន្តែយើងចិញ្ចឹមគាត់អត់រស់វិញទេហ្នឹងហើយទៀងនឹងគាត់ស្លាប់រឿងប៉ុណ្ណឹងយើងចាញ់គាត់បាត់ទៅហើយនៅគុណដតីដតីច្រើនទៅទៀតគឺថាយើងពណ៌នាមិនអស់ទេអញ្ចឹងការសងក៏យើងសងមិនបានទេគ្រាន់តែតបគុណគាត់ទៅក្រោយពីគាត់លះលោកនេះទៅហើយយើងក៏លះលោកនេះដែរទៅកម្មជាបច្ច័យក៏ចាប់ចែងវិបាកបដិសន្ធិឲ្យទៅកាន់កំណើតរៀងរៀងខ្លួនដែរប៉ុន្តែអំពើល្អគឺសេចក្តីដែលយើងក៏បីសន្សំឲ្យរឿយរឿយហៅថាបុណ្យនេះមនុស្សចាស់ប្រុសស្រីក្មេងចាស់ប្រុសស្រីពីបណ្ឌិតទាំងឡាយក៏បីជាអ្នកសន្សំឲ្យរឿយរឿយអស់លោកដែលជ្រះថ្លាជាមួយខ្ញុំបកណាអាត្មាព្រាបនេះកុំនាំគ្នាជិះទូកជាមួយខ្ញុំកណាអាត្មាអីស្ដាប់បានណាកុំជិះហាបើឃើញអ្នកទូកអាត្មាជិះទៅត្រៃឯកើតនោះកុំជិះជាមួយធ្វើទូកមួយជិះខ្លួនឯងទៅប៉ុន្តែពេលដៅខ្ញុំកណាទៅកើតណាបើចង់អ៊ំក៏អ៊ំទៅជាមួយទៅតាមផ្លូវហ្នឹងទៅខ្ញុំមកកណាធ្វើបុណ្យសាងបារមីនេះណា ប្រាថ្នាឲ្យទាន់ព្រះសម្មាសម្ពុទ្ធព្រះនាមអរិយមេត្រីហ្នឹងហើយហើយប្រាថ្នាឲ្យទាន់ព្រះអង្គចង់ឃើញទី4ចង់ឃើញព្រះសម្មាសម្ពុទ្ធផងទី2ចង់ឮព្រះអោសរបស់ព្រះសម្មាសម្ពុទ្ធផងទី3ចង់បានបំរើព្រះសម្មាសម្ពុទ្ធផងទី4ចង់បានក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមុនពេលអស់ទៅនៅជាតិកំណើតណាអញ្ចឹងបានបើធ្វើបុណ្យប្រាថ្នាចង់ហេតុដែលឃើញឲ្យភាសតែម្យ៉ាងឲ្យសន្មតថាជាបឋមឈានមិនមែនហេតុមានយ៉ាងនោះទេគាត់ក៏មិនទាន់អស់ចិត្តទៀតគាត់ថាច្បាស់ណាស់ផលនៃឈាននឹងដេញដោលរហូតដល់តែសួរបញ្ជាអំពីអង្គទាំង5របស់បឋមឈានសពគ្រប់បែបយ៉ាងគឺដល់ហើយទៅតែមួយក៏មិនទាន់ពាល់ត្រូវផងអញ្ចឹងបានតែចង់ជម្រាបជូនមកវិញថាយើងសពថ្ងៃមានសំណាក់បប្រតិបត្តិនោះក៏ច្រើនប៉ុន្តែក៏បីពេលឲ្យជាក់លាក់ឲ្យច្បាស់លាស់កុំឲ្យច្រឡំហើយជ្រុលខ្លួនឲ្យទៅជាអ្នកប្រកាន់មមដោយទិដ្ឋិខុសណាអានោះវាខាតខាតខាតអញ្ចឹងគឺថាបរិយត្តិក្តីបដិវេធក្តីបដិបត្តិក្តីក៏បីឲ្យត្រូវត្រង់ណាតែតាមបែបបទរបស់មគ្គនិងផលហើយប្រយ័ត្នតែច្រឡំតែគ្រឿនបានឈានបើនៅខ្លាចខ្មោចណាប្រយ័ត្នណាប្រយ័ត្នតែច្រឡំថាគ្រឿនបានឈានស្រាប់តែណែនៅស្រឡាញ់គេណាគឺណែព្រោះសត្រូវរបស់ឈាននេះស្រួលចំណាំទេណាបើបុរសហ្នឹងគឺងាតុក្រេបបើស្ត្រីដែលបានឈានហ្នឹងគឺបុរសទៅវិញណាប៉ុន្តែបើមានហើយក៏ដោយឈានតាំងនៅហើយក៏ដោយបើត្រេកត្រអាលវឹងភ្លាមក៏ថាដាច់ភ្លាមអញ្ចឹងដែរណាណានឹងចឹងអាហ្នឹងយើងកុំច្រឡំលក្ខណៈសង្កល់ងាយងាយទេហ្នឹងឯងហើយគោលអំពីឈានអីហោហែស្រាប់តែគេថាតែណណខ្មោចលងណកុំទៅว่าភូមិនោះសបូរអ្នកចេះធ្មប់ណាបណ្ណែនៅខ្លាចនៅល្អអញ្ចឹងក៏មិនទាន់ដែរណាដែរអញ្ចឹងហើយយើងសន្សំការត្រេះរិះពិចារណាឲ្យត្រឹមត្រូវឲ្យមែនទែនហ្នឹងហើយហើយចង់ដឹងសំណាក់ណាល្អអាក្រក់នោះគេមិនទាន់ឲ្យយើងវាយតម្លៃភ្លាមភ្លាមទេគេឲ្យយើងចូលទៅសិនណា ចូលទៅសិក្សាសិនចូលទៅសិក្សាថាការពង្រៀនព្រានបដៅរបស់ម្ចាស់សំណាក់នោះប្រកបដោយអង្គយ៉ាងណាខ្លះមានទិសដៅយ៉ាងណាខ្លះណាដំបូងគេមើលទិសដៅសិនណាទិសដៅរបស់អ្នកដឹកនាំនោះសិនបើទិសដៅគាត់ចង់ឲ្យយើងដល់ត្រើយសុខទេនងគេសន្មតថាគាត់ជាសប្បុរសហើយបើទោះតែការបង្រៀនរបស់គាត់ណាវាប្លែកទីតីអំពីសំណាក់របស់អាចារ្យដែលយើងធ្លាប់រៀនក៏ដោយប៉ុន្តែបើសិនជាទិសដៅរបស់គាត់បង្រៀនយើងចង់ឲ្យជាប់ត្រឹមគាត់ទេអាហ្នឹងគឺថារឿងផ្សេងណាទៅរំខ្វល់លេស្ដាប់តែគ្រូទៅអាហ្នឹងមិនស្រួលទេហ្នឹងហើយព្រោះស្ដាប់តែគ្រូទៅហ្នឹងទៅនរកនោះប្រមាណលានប្រមាណកោតណាដូចជាមហាទេវៈមហាទេពនោះណាភិក្ខុមួយអង្គដែលប្រព្រឹត្តអនន្តរិយកម្មហើយរត់ទៅបួសណាសម្រាប់ព្រះរហន្តផងសម្រាប់មេតាផងសម្រាប់អីតាខ្លួនឯងផងអរហន្ត3មុខអនន្តរិយកម្ម3ដំបូងស្រឡាញ់គ្នាជាមួយម្ដាយបកើតស្រឡាញ់គ្នាជាមួយម្ដាយបកើតធ្វើមិនសម្រាប់ឪពុកទៅដល់សម្រាប់ឪពុកណែព្រះអរហន្តលោកក្រែងខ្លាចព្រះអរហន្តទៅនិយាយគេសម្រាប់ព្រះអរហន្តអឺក្រោយមកចង់បំបិតបាំងរឿងអាក្រក់សម្រាប់ម្ដាយនឹងទៀតអញ្ចឹងអនន្តរិយកម្ម3ហើយទៅបួសដល់ទៅបួសទៅក៏បកែបតរៃបីដកកំពីដីកាចាំទាំងអស់ហើយបកែវែកញែកបកែដោះស្រាយនៅណែបច្ឆាវិចជនីរបស់សំណួររបស់អ្នកសួរនឹងណាបកែណាកែដោះស្រាយណាបាទអញ្ចឹងកូនសិស្សកូនគុណច្រើនតើហើយគាត់អត់មានបង្រៀនសិស្សគាត់ឲ្យទៅតាមព្រះដ៏មានពភាអីគាត់ថាធំត្រឹមគាត់ហ្នឹងទៅណារហូតដល់គាត់ព្យាករថាអ្នកនេះសម្រេចអ្នកផលអ្នកនេះបែបនេះអ្នកនេះបែបនោះចុងក្រោយមិនត្រឹមតែឃើញគាត់ទៅអបាយភូមិទេវាអូសគេមិនបាច់ទេកាលហ្នឹងនោះច្រើនកោតណាស់ឲ្យទៅអបាយភូមិជាមួយគាត់ទៀតចឹងបានតាមសំណាក់ហ្នឹងគឺថាយើងមើលអំពីចេតនារបស់ម្ចាស់សំណាក់របស់គ្រូដែលយើងណែចូលទៅសិក្សាហ្នឹងបើសិនពីគាត់រឿងអុលត្រូវឲ្យយើងហែលឆ្លងគ្រាន់តែថាវិធីសាស្ត្រដែលគាត់បង្រៀនឲ្យយើងហែលនោះវាខុសគ្នាមិនជាយើងសន្មតថាគាត់ជាសប្បុរសបានហើយប៉ុន្តែបើគាត់បង្រៀនមិនឲ្យយើងហែលឆ្លងទេឲ្យយើងណែនៅជីកទូកតែជាមួយគាត់ហ្នឹងទេអាហ្នឹងរឿងមួយទៀតណារឿងយើងគិត